បាទអរគុណផងដែរដល់គម្រោងដីឡូលំនៅឋានវត្តសុវត្ថិភូមិដែលស្ថិតនៅក្នុងខណ្ឌកំពូលរាជធានីភ្នំពេញនៅទល់មុខផ្សារបៃចានចូលតាមផ្លូវក្រវ៉ាត់ក្រុងលបឿនលឿនលេខ42ដែលជាតំបន់កំពុងតែអភិវឌ្ឍមានរោងចក្រសហគ្រាសជាច្រើននៅទីនោះហើយមានប្រព័ន្ធទឹកភ្លើងលូគ្រប់គ្រាន់អតិថិជនអាចទទួលបាននៅប្លង់រឹង 100% មានទំនុកចិត្តខ្ពស់ដោយមានលោកយុទ្ធរាជានីគឺជាម្ចាស់គម្រោងវណ្ណេសវត្ថិភូមិហើយដែលសក្ការីរបស់គម្រោងទទួលរងចាំស្វាគមន៍អតិថិជនគ្រប់ម៉ោងពេលធ្វើការ